បាទសួស្តីប្រិយមិត្តទាំងអស់គ្នាបាទឥឡូវយើងមកជួបគ្នាជាមួយនឹងកុំព្យូទ័របាទមានច្រើនគ្រឿងបាទហើយតម្លៃធូរធូរថ្លៃប៉ុណ្ណាអាចត្រូវការប្រើប្រាស់បានកម្លាំងខ្លាំងល្អសិតជាជាប្រភេទ Dell ទាំងអស់បាទ Dell Latitude បាទអញ្ចឹងមួយគ្រាប់ដែលបងប្អូនបានឃើញនេះគឺ Dell Latitude 549បាទលក់ជូនបងប្អូន200ជាងបាទបងប្អូនអាច chat អាច comment បាទចូលទៅក្នុងបាទចូលមកក្នុង page ក៏បានបាទចូលមកក្នុង Telegram ដែលបងប្អូនបានឃើញនៅលើអេក្រង់នេះស្រាប់ក៏បានដែរបាទចូល Telegram ស្រួលជាងបាទពួកខ្ញុំភាគជួយជួយយើងកាន់ម្នាក់ឯងណាបាទហើយកាន់ម្នាក់ឯងអញ្ចឹងគឺ page ផង Telegram ផងអញ្ចឹងវាច្រើនប៉ុន្តែភាគច្រើនគឺ Telegram ហ្នឹងឯងដោយសារតែវារហ័សក្នុងការ chat ចូលឡើងបងណាបាទហើយសម្រាប់តម្លៃបាទសម្រាប់ CPU វិញបាទជូនបងប្អូននេះគឺ CPU Core i5 បាទបងប្អូនទៅមើលទាំងអស់គ្នាមកថាតើ CPU អីខ្លះយើងឲ្យដឹងទាំងអស់គ្នាតែម្ដងបាទអញ្ចឹងម៉ាស៊ីននេះគឺ Core i5 បាទជំនាន់ទី6បាទបងប្អូនសួរថាមិនទៅលក់តម្លៃកុំព្យូទ័រថ្លៃខុសគ្នាបាទបងប្អូនគឺវាអាស្រ័យទៅលើគុណភាពអាស្រ័យទៅលើ grade របស់វាទេបាទអញ្ចឹងតម្លៃនេះគឺយើងនិយាយថា Windows license ដាក់មកមក play ស្អាតប្រើបាទមាន port SD បាទបងប្អូនដែលថតរូបកាត់វីដេអូដាក់ថតរូបណាលើកាមេរ៉ាទីមកដាក់អានឹងបានមក USB port មាន Type C មួយទៀតបាទ Type C ហើយខាងនេះមាន USB មាន HDMI មាន SIM ហើយនឹងមានកន្លែងនេះ power charge របស់វាហើយនឹងខាងក្រោយនេះគឺជាកន្លែង network cable បាទបាទអញ្ចឹងសម្រាប់មួយគ្រាប់នេះបាទអូមាន VGA នៅខាងនេះមួយទៀតបាទនៅខាងនេះដែរមាន VGA ហើយនឹងមាន USB មួយគ្រាប់ទៀតមកណាបាទអញ្ចឹងសម្រាប់អានេះគឺ5បាទ54អឺ548បាទហើយបងប្អូនឃើញមានច្រើនបាទបងប្អូនចាប់អារម្មណ៍ យកអេក្រង់បាទយកទំហំយកកុំព្យូទ័រប្រភេទណាបាទអេក្រង់គឺ14អ៊ីញដូចដូចគ្នាទាំងអស់តែម្ដងបាទហើយនឹងមានច្រើនអានេះបាទគឺអឺ Dell Latitude បាទអឺ5310ចំនួនទី10ហើយ Core i7 បាទអញ្ចឹង Core i7 វាខ្ពស់ដែរមាន RAM 8 GB និង SSD M2 512 GB ទំហំអេក្រង់13.3អ៊ីញបងប្អូនអាចធ្វើការប្រើប្រាស់យ៉ាងរលូនតាមម្ដងបាទអញ្ចឹងកុំព្យូទ័រទាំងអស់នេះគឺបងប្អូនពេលទិញទៅគឺខ្ញុំបាទនឹងរៀបចំជូនបងប្អូននៅកម្មវិធី Windows មក Play តែម្ដងកុំព្យូទ័រគឺដាក់ជូនបងប្អូនធានាទាំងគុណភាពនិងការប្រើប្រាស់ហើយធានា software នៅក្នុងនេះបងប្អូន Windows ដាក់ Windows license ជូនបងប្អូនប្រើបាទហើយនឹងកម្មវិធីតម្លើងឲ្យ free មកចប់តែម្ដងបងប្អូនព្រមខូចកម្មវិធីពេលណាផ្ញើខ្ញុំធ្វើកម្មវិធីជូនបងប្អូនវិញតែម្ដងបន្តមកបងប្អូនការអីវ៉ាន់កាដូថែមបាទមានអំណោយថែមតិចតួចជូនបងប្អូនមកមានកតាបម៉ាក់ Dell បាទមាន mouse អូ mouse បាទនៅខាងនោះមាន mouse pad បាទជូនបងប្អូនធ្វើការប្រើប្រាស់តែម្ដងបាទអញ្ចឹងតម្លៃធូរថ្លៃបងប្អូនអាច chat ចូលបានហើយសម្រាប់អ្នកដែលតម្លើងកុំព្យូទ័រយើងមានពីរប្រភេទបងខ្ញុំតែងតែលើកយកនៅក្នុងវីដេអូគឺយើងអ្នកដែលតម្លើងជាជាងគាត់តម្លើងឲ្យទៅតាមដំណើរនៃកុំព្យូទ័រថាត្រូវមានអីគាត់តម្លើងហើយប៉ុន្តែដល់ពេលយើងនិយាយពីការប្រើប្រាស់ខ្ញុំជាអ្នកតម្លើងកុំព្យូទ័រសម្រាប់អ្នកប្រើប្រាស់សម្រាប់បុគ្គលិកបាទភាគច្រើនគឺគេអត់ត្រូវការ program អីច្រើនដូចនៅក្នុងពេលជាងគេតម្លើងឲ្យទេគឺតម្លើងតែកម្មវិធីខ្លឹមៗសម្រាប់យើងយកធ្វើការប្រើប្រាស់នៅក្នុងការងាររដ្ឋបាលទូទៅតែម្ដងអញ្ចឹងហើយកម្មវិធីទាំងអស់ហ្នឹងគឺអត់មានពិបាកអីបងប្អូនអាចយកតម្លើងខ្លួនឯងក៏បានតែស្នើចង់ copy ចូលខ្ញុំ copy ឲ្យមកថែមមកស្អាតឲ្យថែមទៀតបាទកុំព្យូទ័រនេះយកទៅគឺ បាទធានាល្អប្រើទិញមួយដឹងមួយហើយប្រើបានយូរអង្វែងបងប្អូនជឿចង់និយាយថាបងប្អូនទិញឲ្យកូនរៀនបាទទិញតែមួយទៅឲ្យកូនរៀនតម្លៃធូរថ្លៃដែរ200ជាង200បាទនេះគឺលោកបងប្អូន260ដុល្លារបងប្អូនអាចពិចារណាបានហើយយកទៅធ្វើការប្រើប្រាស់ស្រួលតែម្ដងហើយនឹងសម្រាប់ i 7បាទ i7 Dell 5310នេះអាហ្នឹងលក់ជូនបងប្អូន360ដុល្លារនេះ260ដុល្លារអានេះ360ដុល្លារបាទហើយនឹងមានពីរគ្រឿងបន្ទាប់ក្រោមនេះ748ហើយនឹង549នេះតម្លៃ260ដុល្លារជូនបងប្អូនណាប្រើប្រាស់បានបាទ Core i5 ជំនាន់ទី7ទាំងពីរតែម្ដង RAM 8 GB ROM 256 SSD M2 ដូចគ្នាបាទ M2 256ហើយសម្រាប់ Windows គឺធានា Windows license ជូនបងប្អូនតែម្ដងយើងធ្វើការប្រើប្រាស់មិនចេះ error មិនចេះលុប blue screen blue screen ទេបងប្អូនណាយើងធ្វើការប្រើប្រាស់គឺរលូនតែម្ដងចំណែក Office វិញគឺយើងខ្ញុំ នឹងដំឡើងជូនបងប្អូនហើយខ្ញុំរៀបចំដាក់ឲ្យបងប្អូនយកធ្វើការប្រើប្រាស់ហើយខ្ញុំបន្ថែមថាតើយើងត្រូវការអីទៀតគឺយើងដំឡើងបន្តគឺ support កម្មវិធីជូនបងប្អូនមួយជីវិតតែម្ដងបាទបងប្អូន chat តាម Telegram គឺយើង chat ទៅវិញទៅមកបាទដែលបងប្អូនត្រូវការអីខ្ញុំនឹងរៀបចំជូនបងប្អូនប្រើប្រាស់ software មួយជីវិតតែម្ដងប៉ុន្តែបងប្អូនចាប់អារម្មណ៍បាទតាក់ទងនៅក្នុងតាមលេខ Telegram ក៏ដូចជាខ្សែឋានបងប្អូនមើលផ្ទាល់ក៏បានដែរនៅភូមិទូខ្ពស់ឃុំក្រូចស្រុកព្រៃឈរខេត្តកំពង់ចាមបាទអញ្ចឹងអ្នកកំពង់ចាមអ្នកនៅតំបន់យើងនេះបាទគឺមានតាស្នឹងក្រូចបាទព្រៃយើងថាព្រៃឈរជំវិញយើងក្នុងខេត្តកំពង់ចាមបាទបងប្អូនអាចចាប់អារម្មណ៍អាច chat មកក៏បានលឿនបាទហើយសម្រាប់ការទិញដូរអីវ៉ាន់របស់យើងគឺមានសេវាដឹកជូនបងប្អូនដែរបាទគឺដឹកបងប្អូនចង់ទៅខាងណាក៏ដាក់វរៈបន្ថែមជូនបងប្អូនដែរមិនមែនដឹកទៅខ្លួនឯងគឺដាក់វរៈបន្ថែមទេបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍ណាគឺយើងមានច្រើនគ្រឿងមែនតើបាទបងប្អូនចង់បានមួយណាហើយនៅមានមួយទៀតបងប្អូននោះណាលើលើនោះបាទណាមានច្រើនណាស់ណោះបាទឡើងព្រីតប្រងបាទកុំព្យូទ័រច្រើនហើយនឹង all in one មួយដែរ all in one ហ្នឹង Core i5 ជំនាន់ទី6បាទហ្នឹងបងប្អូនទិញនេះយក free ខ្ញុំ free ជូនក្តារចុចមានក្តារចុចមាន mouse មាន mouse pad បាទហើយនឹងខ្សែ power របស់វាមក complete សម្រាប់កុំព្យូទ័រនេះសុទ្ធតែជាកុំព្យូទ័រមួយទឹកមួយទឹកពីអាមេរិកមកអញ្ចឹងគុណភាពនៅស្រុកគេគឺវាល្អប្រើបងប្អូនមើលទៅក្តារចុចនេះដឹងទេនេះបាទក្តារចុចនេះយើងយកមកប្រើមានភ្លើងទៀតណាបងប្អូនណាមានភ្លើងរលូនតែម្ដងណាហើយសម្រាប់បងប្អូនខ្លះក៏ថាទិញយកទៅប្រើតមកនេះឃើញបងប្អូនវាអាស្រ័យលើគុណភាពបងប្អូនទិញធូរថ្លៃអាចនឹងមានបញ្ហាទិញថ្លៃថ្លៃវាដែររបស់ថ្លៃវាតែល្អជាងរបស់ធម្មតាមែនទេបើភ្លើងនេះអាចបិទបើកបានបងប្អូនខ្លះថាចង់ប្រើប្រើលេលុតភ្លើងឲ្យលេងបងប្អូនគេមានវិធីសាស្ត្របិទរបស់គេ function key បូកជាមួយនឹងភ្លើងអញ្ចឹងទៅបាទហើយយើងអាចបិទបន្ថយពន្លឺធ្វើអីចឹងទៅបងប្អូនធ្វើការប្រើប្រាស់គឺយើងទិញឲ្យមួយប្រើមួយដឹងមួយហ្មងយើងធ្វើការយកទៅរៀនយកទៅអីហ្នឹងគឺបានមកកា play តែម្ដង Windows ឡើង11 Windows ឡើង10ប្រហែលគោ Windows ហ្នឹងអាចនៅតម្លើងបានដោយសារតែ CPU យើងវាខ្ពស់ចាប់ពី Core i5 ឡើងទៅហើយបាទហើយមួយគ្រាប់នេះហ្នឹងដែរគឺ Core i7 បងប្អូនចាប់អារម្មណ៍អាចយកបាននេះ Latitude 748បាទហើយ Core i7 នេះ RAM 16 GB M2 256បងប្អូនអាចយកធ្វើការប្រើកាត់តវីដេអូមកកា play បានតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនអាចចំណាប់អារម្មណ៍តាក់ទងបាទអរគុណច្រើនជំរាបលា bye.